ីបងប្អូនថ្ងៃនេះខ្ញុំមានត្រីបងប្អូនអ្នកត្រីកូនត្រីទៅបងប្អូននេះទៅដាក់មង3ហ៊ុនបានថ្មីថ្មីហើយសិតទៅបងប្អូនឆ្ងាញ់ណាត្រីស្រែអីស្រែបងប្អូនអើយទៅមកពីដោះមង្មាញ់ហ្នឹងឯងមង3ហ៊ុនបានប៉ុណ្ណឹងប៉ុន្តែត្រីខែហ្នឹងបងប្អូនទៅគួងបងចង់គ្រប់ត្រីត្រីស្រែទៅតូចប៉ុន្តែហូបតែមានជាតិណាបងប្អូនអានរបស់ស្រែអ្នកធ្វើក៏ឆ្ងាញ់ដែរបងសោះតែក្រោយហូបអញ្ញាមិញបើយល់អញ្ចឹងដាក់បងចាំវិញបងល្អបងគាត់ត្រូវអ្នកបងអូនអើយអ្នកកូនទៅទៅហ្នឹងចាំធ្វើទៅបងអូនអ្នកស្អាតពងហ្នឹងបងអូនបងសត្រៃញ៉ាំមកសោះត្រាំមកតែបតែវត្តដៃដាក់មកអាចទកូនទៅថោនទេពេលទីតោHey!
ោបីហ៎រួចហើយបងប្អូនត្រីស្រែរបស់យើងដែលបានដាក់មកបាន3ហ៊ុនថ្មីថ្មីឥឡូវធ្វើរួចហើយទៀតដល់មកចំអិនហើយបងប្អូនថ្ងៃនេះធ្វើប្រហែលថ្ងៃនេះច្រើនធ្វើទឹកគ្រឿងក៏បានដែរចិត្តពងអបាយ